សមត្ថកិច្ចនៃខេត្តមណ្ឌលគិរីបងក្រាបឈើប្រណិតជាច្រើនដុំដែលលាក់ទុកនៅក្រៅផ្ទះប្រជាពលរដ្ឋ ឈើប្រណិតជាច្រើនកំណត់ត្រូវបានជំនាញរដ្ឋបាលព្រៃឈើសង្កាត់អូរៀងចោះធ្វើការរឹបអូសបន្ទាប់ពីត្រូវក្រុមឈ្មួយដឹកយកទៅលាក់ទុកនៅខាងក្រៅផ្ទះប្រជាពលរដ្ឋស្ថិតនៅក្នុងភូមិឆាមខុំសែនមនោរម្យស្រុកអូរៀង លោកស៊ុនសភិបនីរងសង្កាត់រដ្ឋបាលព្រៃឈើអូរៀងបានឲ្យដឹងថានៅរសៀលថ្ងៃទី28ខែមករាឆ្នាំ2016ក្រោយពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានឈើជាច្រើនកំណាត់ត្រូវគេដឹកមកលាក់ទុកនៅខាងក្រៅភូមិលោកក៏បានសហការជាមួយនឹងកម្លាំងអធិការស្រុកនិងកម្លាំងកងរាជអាវុធហត្ថស្រុកចុះទៅប្រមូលបានឈើប្រណិតសុទ្ធតែជាប្រភេទធ្នង់ចំនួនជាង70ដុំ លោកបានបញ្ជាក់បន្ថែមថាក្រោយរបបបានឈើប្រណិតទាំងអស់ត្រូវបានជញ្ជូនមករក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីហើយចំពោះទំហំស្មើប្រមាណម៉ែត្រគូបយើងនៅពុំទាន់ដឹងនៅឡើយនោះទេ